sầm đầy lôi Việt cho ớt Việt ôn nè tọt để ai chứ khảo gốn pi mét សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកប្រកួតបាល់ទាត់ជាមួយនឹងស្ដេចបាល់ទាត់បាទពួកយើងប្រកួតគ្នាត្រេះបាល់ណាគេត្រេះបាល់បានច្រើនជាងគេអ្នកនោះជាអ្នកឈ្នះតោះចាប់ដើម 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
10 11 12 13 14 15 16 17ងាប់ហើយបាន17ហ្នឹងឯងចាប់ហើយឥឡូវដល់វគ្គខ្ញុំម្ដងបងប្អូននេះបរោះស្មោះលើភពផែនដីតោះចាំមើល1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
ឃើញអត់ជែកបាត់ហើយចូលដល់វគ្គបន្ទាប់ហើយបាទឥឡូវគឺយើងត្រូវសុទ្ធបញ្ចូលទីហើយមាន3ចម្ងាយទី1 20ម៉ែត្រអូខេចូលគឺសុបាយគេណាតោះចម្ងាយទី2 40ម៉ែត្រសង្ឃឹមអត់ចូលទេមើលទៅតាមមើលមែនចម្ងាយទី3 60ម៉ែត្របាទ ឥឡូវនេះគឺថាដល់វគ្គខ្ញុំម្ដងបាទបរោះស្មោះតន់ម្ដងចម្ងាយទី1 20ម៉ែត្រស៊ីភុយចាំមើលអោះ1 2 3ផ្លោចឃើញអត់ឥឡូវដល់ចម្ងាយទី3ម្ដងហើយបាទយើងខ្លាំងអញ្ចឹងគេឲ្យ1ឡូយើងមិនបាច់តចម្ងាយទី2ទេឥឡូវ60ម៉ែត្រណាចាំមើលបងប្អូនចាំមើលកុំបិទភ្នែកណាចោល